លោកលោកស្រីប្រិយមិត្តទូរទស្សន៍អ្នកជនជាទីគោរពក្នុងពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានរបស់ទ្រុតបៃជាន់ជាដំបូងជម្រាបជូនព័ត៌មានក្នុងប្រទេសទូរទស្សន៍អ្នកជនជាទីមេត្រីសិភៅណែនាំសម្រាប់ស្ត្រីត្រូវបានផ្សព្វផ្សាយជាសាធារណៈហើយសិភៅណែនាំសម្រាប់ស្ត្រីបានផ្សព្វផ្សាយជាសាធារណៈហើយនាថ្ងៃទី 6 មិថុនានៅសន្តិការកម្ពុជាណាដែលមានការអញ្ជើញចូលរួមពីលោកជំទាវវិជ្ជាបណ្ឌិតអង្គកន្តាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកជំទាវវិជ្ជាបណ្ឌិតអង្គកន្តាភាវីបានលើកឡើងថាគោលបំណងរួមនៃសិភៅណែនាំសម្រាប់ស្ត្រីគឺដើម្បីជាការផ្សព្វផ្សាយឲ្យស្ត្រីបានយល់ពីបញ្ហា gender ក្នុងការបង្ហាញមធ្យោបាយផ្សេងៗដែលអាចដោះស្រាយបញ្ហាផ្ទាល់ខ្លួនភ្លាមៗបានមិនត្រឹមតែប៉ុណ្ណោះទេសិភៅនេះនឹងបង្ហាញពីមធ្យោបាយសំខាន់ដល់ប្រជាពលរដ្ឋតាមជនបទនៅវិធីសាស្ត្រក្នុងការដោះស្រាយបញ្ហាដូចជាអំពើហិង្សាលើស្ត្រីស្ត្រីនិងការអប់រំសុខភាពបន្តពូជសុខភាពមាតានិងទារកស្ត្រីនិងសេដ្ឋកិច្ច ស្ត្រីនឹងការចុះបញ្ជីអត្រានុកូលដ្ឋាននិងការចុះបញ្ជីដីធ្លីជាដើមសិភៅណែនាំស្ត្រីនេះដែរអាចប្រើប្រាស់បានទាំងបុរសនិងស្ត្រីដើម្បីចូលរួមយល់ទាំងអស់គ្នាថាតើតួនាទីបុរសសម្រាប់ប្រតិបត្តិទៅលើស្ត្រីមានអ្វីខ្លះនិងតួនាទីរបស់ស្ត្រីក្នុងការប្រតិបត្តិទៅលើបុរសមានអ្វីខ្លះហើយមានសិទ្ធិក្នុងការចូលរួមសកម្មភាពសង្គមបានដូចគ្នា